សូមគោរពជម្រាបសួរពុកម៉ែបងប្អូនអ្នកគ្នាហើយវេលមកជួបគ្នាសាជាថ្មីម្ដងទៀតហើយហើយថ្ងៃនេះខ្ញុំសូមធ្វើវីដេអូមួយឆ្លើយតបជាមួយនឹងបងប្អូនដែលខមមិនហើយសួរខ្ញុំអំពីគណៈប្រពុតប្រាក់នេះហើយថ្ងៃនេះខ្ញុំនឹងធ្វើគណៈប្រពុតប្រាក់នេះដើម្បីបង្ហាញបងប្អូនទាំងអស់គ្នាឲ្យបានឃើញឲ្យបានយល់ថាតើយើងត្រូវធ្វើយ៉ាងម៉េចបាទហើយសូមបើយើងចង់ធ្វើអ្វីមួយយើងត្រូវតែមានក្បួនមានខ្នាតបាទហើយថ្ងៃនេះខ្ញុំសូមបញ្ចេញនៅវីដេអូខ្នាតប្រពុតប្រាក់នេះបាទដើម្បីកុំឲ្យចំណាយពេលវេលាយូរតោះយើងតាមដានអ្នកគ្នាបាទសូមអញ្ជើញបាទសូមគោរពជម្រាបសួរបងប្អូនម្ដងទៀតហើយថ្ងៃនេះខ្ញុំនឹងធ្វើវីដេអូមួយដែលទាក់ទងនឹងຂະຫນາດប្រពុតប្រាក់នេះបាទຂະຫນາດប្រពុតប្រាក់នេះពេលកន្លងមកខ្ញុំច្រើនតែធ្វើនឹងឈើហើយខ្ញុំក៏បានលម្អិតអំពីຂະຫນາດឲ្យមើលបានច្បាស់ហើយខ្ញុំបានបង្ហាញនៅលើឈើប៉ុន្តែវីដេអូមួយនេះខ្ញុំនឹងបង្ហាញលម្អិតអំពីຂະຫນາດលម្អិតអំពីប្រាក់នេះថាតើយើងត្រូវធ្វើយ៉ាងម៉េចឲ្យបានត្រូវតាមគួរតាមຂະຫນາດហើយដើម្បីកុំឲ្យចំណាយពេលយូរឥឡូវមើលខ្ញុំរៀបកាឡាទាំងអស់គ្នាណាហើយត្រង់កន្លែងនេះចំណុចដែលខ្ញុំចុចមួយមួយហ្នឹងគឺជាចំណុច0យើងគូអញ្ចឹងមកដើម្បីឲ្យមានចំណុច0គឺចំណុច0ដើម្បីយើងមកបែងចែកត្រង់កន្លែងមុខឲ្យមានកន្លែង0ណាចំណុច0នៅកន្លែងហ្នឹងហើយຂະຫນາດយើងបើជាក្រដាស់យើងគូលើក្រដាស់យើងត្រូវគូប្រភេទហ្នឹងចេញជាកាឡាអញ្ចឹងមកបានស្រួលយើងគូណាហើយត្រង់កន្លែងនេះគឺចំណុច0ណាកន្លែងចំណុច0ហើយយើងបែងចែកមកខាងនេះគឺទី1និងទី2គឺຂະຫນາດ1ຂະຫນາດនិង2ຂະຫນາດណាមកខាងនេះក៏ដូចគ្នាដែរទាក់ទងរឿងຂະຫນາດហើយផ្នែកគឺចាំបាច់ត្រូវតែចេញមកខាង2ຂະຫນາດស្មើគ្នាមកខាងនេះ2ຂະຫນາດហើយមកខាងនេះ2ຂະຫນາດហើយຂະຫນາດគឺអានឹងគឺខ្ញុំរាប់ពីនេះគឺຂະຫນາດទី1ទី2ទី3ទី4ទី5ទី1ទី7ទី8ទី9ទី10ណាຂະຫນາດយើងធ្វើទៅយើងបងលេទៅបាន10ណាហើយយើងត្រូវបែងចែកធ្វើម៉េចឥឡូវតាមបានមើលខ្ញុំពន្យល់ដល់អ្នកគ្នាណាត្រង់កន្លែងຂະຫນາດទី3ហ្នឹង1ຂະຫນາດ2ຂະຫນາດ3ຂະຫນາດហ្នឹងអានឹងសម្រាប់រង្វេលពោះណារង្វេលពោះហើយនៅពេលដែលបងប្អូនគូអញ្ចឹងទៅហើយបងប្អូនគូត្រង់កន្លែងនេះមើលតាមខ្ញុំណានេះຂະຫນາດទី3នេះគឺជារង្វេលពោះហើយត្រង់កន្លែងហ្នឹងយើងបែងចែកមក3ຂະຫນາດណា3ຂະຫນາດមកដើម្បីយើងគូពីចំណុចនេះមកកន្លែងលេខ3ហ្នឹងបាទយើងដាក់បន្ទាត់ចឹងមកណាមករងកន្លែងលេខ3ហ្នឹងណាយើងគូមកយើងឃើញតម្រង់រៀងរួមខាងក្រោមណាដូចគ្នាដែរខាងនេះក៏ដូចគ្នាដែរហើយយើងដាក់ចឹងមកយើងគូចឹងមកណាដល់ពេលចឹងទៅវាតម្រង់រួមខាងក្រោមរីខាងលើប៉ុន្តែតាមបុរាណបើរូបបុរាណខ្លះរហូតដល់រួមតូចជាងនឹងទៀតណារូបតូចជាងនឹងទៀតប៉ុន្តែនេះយើងគិតថាធ្វើតែមើលទៅឲ្យរួមក្រោមទៅពីព្រោះកទុយនាគវាមិនដែលធំជាងខ្លួននាគកណ្ដាលទេប៉ុន្តែរូបចម្លាក់ខ្លះគាត់ធ្វើរីខាងក្រោមសាយខាងក្រោមមើលទៅស្អាតមួយយ៉ាងដែរប៉ុន្តែខ្ញុំក៏មិនថាគាត់ធ្វើកោតដែរប៉ុន្តែខ្ញុំរៀនគូនេះគឺគូតាមក្បែបបែប4បុរាណបាទអានេះត្រង់កន្លែងទី3មកក្រោមហ្នឹងអានឹងជារង្វេលនេះណាបាទអានឹងកន្លែងខ្លួននេះពីចំណុចទី3មកក្រោមហ្នឹងអានឹងគឺខ្លួននេះណាបាទហើយពីលេខ3លេខ4លេខ5លេខ6ហើយនិងលេខ7ហ្នឹងអានឹងគឺតួព្រះអង្គណាតួខ្លួនរបស់ព្រះអង្គណាហើយមកមើលកន្លែងមនុស្សម្ដងទៀតហើយកន្លែងនេះគឺសំខាន់ដែរຂະຫນາດពីបលាំងនេះឡើងមកលើបើយើងរាប់ថាមួយຂະຫນາດចុះនៃតួខ្លួនពុទ្ធគឺមួយຂະຫນາດណាហើយមួយຂະຫນາດយើងត្រូវបែងចែកក្នុងមួយຂະຫນາດនេះគឺ3ណាយើងបែងចែក3ផ្លោះចឹងមកដូចគ្នាណា
ហើយបានមួយខ្នាត2ខ្នាតនិង3ខ្នាតណានេះបានមួយប្រឡោះ2 3ឲ្យស្មើគ្នាណាដល់ពេលអញ្ចឹងទៅយើងអាចគូចាញ់ទីកន្លែងទី3នេះឡើងមកអាត្រង់កន្លែង3ទី1ទី2សំទោសគឺកន្លែងទី2រឹបពីក្រៅមកក្រៅមកណាហើយត្រង់កន្លែងនេះគឺភ្នែនណាហើយឡើងមកទួខ្លួនខាងលើត្រង់កន្លែងនេះគឺស្មានេះកន្លែងត្រង់កន្លែងលេខ6នេះគឺចង្ការចង្ការណាយើងវាស់ពីនឹងនេះវាស់ពីខាងនេះហើយមកខាងនេះឬហើយវាស់ពីនេះឡើងមកជើងសក់ខាងលើណាឥឡូវយើងត្រូវគូខ្លួនធ្វើម៉េចណាដើម្បីឲ្យបានខ្លួនខាងលើមកដៃខាងក្រោមឲ្យរីសាយើងត្រូវធ្វើម៉េចណាដំបងបងប្អូនគូរៀងកាលាដូចខ្ញុំអញ្ចឹងហើយឬហើយចាំបែងចែកខ្នាតដូចខ្ញុំអញ្ចឹងដែរណាហើយត្រង់កន្លែងនេះស្មានេះត្រង់កន្លែងចង្ការហើយនឹងស្មានេះយើងត្រូវគូឲ្យទម្លាក់បន្តិចដើម្បីមើលទៅរៀងស្មារៀងទម្លាក់មើលទៅស្អាតបើយើងធ្វើត្រង់ទៅអត់ស្អាតទេហើយកក៏ទឿដែរកន្លែងហ្នឹងកទឿប៉ុន្តែបើយើងគូអញ្ចឹងមកកព្រះអង្គគឺមើលទៅស្អាតណាហើយយើងត្រូវបែងចែកអញ្ចឹងទម្លាក់យ៉ាងណាបានស្មើស្អាតគឺយើងត្រូវបែងចែកយក3ខ្នាតដូចគ្នាប៉ុន្តែខ្នាតនេះយើងត្រូវបែងចែកជា2ដូចគ្នាហើយយើងគូពីកន្លែងពីចុងចង្ការហ្នឹងមកខាងនេះណាគូដូចខ្ញុំអញ្ចឹងមករួចហើយយើងវាស់ពីចំណុចកណ្ដាលមកខាងក្រៅនេះគឺមួយខ្នាតនេះដូចខ្ញុំគូអញ្ចឹងនេះដូចខ្ញុំគូមកចំណុចលេខ1ហ្នឹងគូអញ្ចឹងមកគឺមួយខ្នាតខាងនេះមួយខ្នាតខាងនេះមួយខ្នាតគឺសម្រាប់ប៉ោយស្មាហ្នឹងឯងណាសម្រាប់ប៉ោយស្មាឬហើយយើងគូពីនេះគូពីចុងកន្លែងប៉ោយស្មាហ្នឹងគូពីកន្លែងស្មោះស្បានមកអាត្រង់កន្លែងនេះឃើញមួយខ្នាតយើងចែកជា3រួចហើយយើងយកអាទី2យកពីក្រៅចេញមកណាហើយយើងគូអញ្ចឹងណាឃើញនេះគូអញ្ចឹងមកបាទនេះគូដូចគ្នាចឹងមកណាប៉ុន្តែខ្ញុំគូរួចហើយដើម្បីខ្ញុំពយល់លើលឿនដើម្បីកុំឲ្យខាតពេលណាយើងគូចឹងមកហើយអាត្រង់កន្លែងភ្នែនណានេះជើងខាងនេះខាងឆ្វេងហើយត្រង់កន្លែងនេះគឺជើងខាងស្ដាំហើយត្រង់កន្លែងទាំងនេះគឺប្រអប់ដៃទាំងពីរយើងគូមកអញ្ចឹងគូមកជាប់ជាមួយនឹងចុងកែងដៃហ្នឹងនេះយើងគូមកអញ្ចឹងមកបាទនេះគូអញ្ចឹងមកឃើញទេទម្រង់ដៃបាត់ហើយមួយខ្នាតនេះគឺផ្នែកស្រាច់ប៉ុន្តែដល់ពេលកន្លែងហ្នឹងយើងមិនអាចធ្វើធំអញ្ចឹងបានទេពីព្រោះបើយើងធ្វើធំអញ្ចឹងនៅពេលចេញរូបគឺខ្លួនរូបក្រាស់ណាស់ហើយយើងគូលួចតិចមកណាគូលួចវាប៉ុណ្ណឹងមកណាគូលួចប៉ុណ្ណឹងមកហើយនេះគូរៀងអញ្ចឹងមកគូមកអញ្ចឹងមកណាឃើញទេរៀងផ្នែកបាត់ហើយណានេះរៀងផ្នែកជើងហើយត្រង់កន្លែងនេះដែលខ្ញុំនិយាយថាយើងបែងចែកខ្នាតហ្នឹងគូកន្លែងហ្នឹងគឺប្រអប់ជើងអត់ជើងចេញមកអញ្ចឹងមកហ្នឹងហើយនេះកន្លែងមានតិចមកហ្នឹងឃើញទេប្រអប់ជើងចេញមកវាអញ្ចឹងណាពេញខ្នាតតែម្ដងហើយត្រង់កន្លែងនេះប្រអប់ដៃយើងគូពីនេះមកនេះគឺ3ខ្នាតមកយើងបែងចែក3ខ្នាតមកយើងគូយកអាកន្លែងខ្នាតទី1នេះមកគូឡើងមកអញ្ចឹងមកអានឹងដូចគ្នាដែរយើងគូបាន3អញ្ចឹងមកប៉ុន្តែយើងយកអាខ្នាតនេះណាមកឃើញចេញមកអញ្ចឹងហើយយើងគូរៀងទ្រនាប់ដៃមកណាចេញមកអញ្ចឹងដូចគ្នាណាហើយខ្លួនយើងគូមើលការប៉ះកន្លែងនេះត្រូវលម្អិតខ្នាតតិចទៀតប៉ុន្តែខ្ញុំបើលម្អិតកន្លែងនេះគឺវាយូរបន្តិចឥឡូវខ្ញុំគូយកតែម្ដងទៅលឿនបន្តិចណាបាទគូទម្រង់ចេញមករៀងព្រះអង្គអញ្ចឹងមកគូចឹងមកឃើញនេះចាញ់ទម្រង់នាងផងបាត់ហើយហើយយើងដាក់ចេះហៅថាស្អីទៀតនេះ
ខ្ញុំអត់ដឹងដែរតិចបាត់ហើយទូនិយាយពីខាងនោះខ្ញុំអត់ដឹងដែរជប៉ូសម្រាប់គាត់ខ្លួនណាបាទហ្នឹងគូចេញមកណាហើយប៉ោយស្មាយើងលុបបន្តិចមកចេញប៉ោយស្មាបាត់ហើយកែងដៃណាយើងលុបអញ្ចឹងមកចេញបាត់អញ្ចឹងណាហ្នឹងហ្នឹងចេញបានតួព្រះអង្គបាត់ហើយចេញមកតួខ្លួនព្រះអង្គបាត់ហើយណាណាហើយបាទហ្នឹងឃើញចេញតួព្រះអង្គទេហើយដល់ពេលខាងលើនេះប្រកាសហ្នឹងគឺយើងត្រូវយកអានេះលេនេះយក3ខ្នាតណាយក3ខ្នាតដូចគ្នាណាហើយទម្រង់នេះឯងដែលខ្ញុំនិយាយថាជាចិញ្ចើមចិញ្ចើមស្មើចិញ្ចើមគឺជាខ្នាតដែលត្រឹមត្រូវគឺយើងវាស់ពីភ្នែនទាំងពីរពីបលាំងនេះមកឡើងមកលើចិញ្ចើមណាហើយយើងគូទម្រង់មុខនៅក្នុងហ្នឹងឯងកុំឲ្យធំព្រោះខាងធំគឺថាខាងក្រៅចេញនឹងតិចណាបាទហើយគូទម្រង់មុខចឹងមកទម្រង់មុខអង្គចឹងមកហើយកន្លែងនេះជាណាជាគូជាចឹងមកណាហ្នឹងនឹងធ្វើឲ្យមួយមួយមើលទៅយល់ហើយហើយអាចទៅធ្វើទៅត្រូវខ្នាតគ្រប់កលៈទេសៈណាហើយនេះចាញ់មកមួយខ្នាតនឹងមកយើងយកប៉ុណ្ណេះសម្រាប់សក់ណានេះសម្រាប់សក់អញ្ចឹងមកហើយអានេះយើងធ្វើកពូសក់អញ្ចឹងមកណានេះបើណាបើសិនទីធំយើងក៏រួមតូចតិចទៅព្រោះយើងมันអាចនឹងត្រូវចោះ 100% ទេប៉ុន្តែចង់និយាយថាខ្នាតហ្នឹងបើយើងធ្វើចាញ់ទៅវាត្រូវបានរហូតដល់ 90% ហាហើយហ្នឹងដល់ពេលអញ្ចឹងទៅយើងចាញ់និយាយរៀងព្រះអង្គបាត់ហើយឃើញណាចាញ់និយាយរៀងព្រះអង្គអញ្ចឹងមកណាចាញ់រៀងព្រះអង្គហើយហើយនេះតានេះយើងត្រូវធ្វើម៉េចនេះយើងត្រូវរាប់ពីជើងសក់ហ្នឹងឡើងមកលើឲ្យបាន3ខ្នាតដូចគ្នាដល់ពេលអញ្ចឹងទៅយើងមើលទៅទម្រង់នេះគឺស្មើគឺខ្នាតបុរាណចាញ់មកគឺ3ខ្នាតអញ្ចឹងឯងដើម្បីឲ្យយើងធ្វើទៅបានស្អាតហើយដល់ពេលអាទម្រង់នេះគឺយើងគូតាមទម្រង់ណាអានេះគឺចង់ក្បាលនេះខាងលើយើងគូចាញ់មកអញ្ចឹងមកចាញ់មកទម្រង់តាមដែលយើងស្រឡាញ់យើងចង់បានបកឈូយើងចង់បានគេហៅថានេះក៏បានយើងគូអញ្ចឹងមកបើខ្ញុំគូអត់សូវស្អាតទេហើយចាំមើលទុករៀនឲ្យគូខ្លួនឯងបានស្អាតណានឹងឲ្យប៉ិនទម្រង់អញ្ចឹងឯងណានឹងអានឹងគឺទម្រង់ក្បាលនេះយើងគូចេញមកអញ្ចឹងនឹងគូចេញមកអញ្ចឹងមកណាចង់បានរូបនាគស្លឹកពោក៏បានរូបនាគទម្រង់បកឈូកក៏បានណាបាទហើយដល់ពេលក្បាលនេះយើងលៃមើលណាយើងលៃមើលត្រង់កន្លែងនេះយើងដាក់ឧទាហរណ៍ថាក្បាលនេះមួយចឹងណាហើយកន្លែងនេះគឺមួយទៀតហើយកន្លែងនេះគឺមួយទៀតណាហើយដល់ពេលយើងគូក្បាលនេះចឹងចេញមកខ្ញុំមិនសូវជាជំនាញអ្នកគូទេប៉ុន្តែខ្ញុំគិតថាធ្វើវីដេអូនេះដើម្បីបង្ហាញបងប្អូនថាយើងគូផងប្រក់នេះវាបែបម៉េចណាចឹងចេញមកនឹងក្បាលនេះចឹងមកខ្ញុំឧទាហរណ៍ទេណាហើយចាំបើរៀនគូខ្លួនឯងគូស្អាតជាងខ្ញុំទេណាខ្ញុំគូមិនសូវស្អាតទេមិនមែនជំនាញគូទេខ្ញុំជំនាញតែឆ្លាក់ទេណាហ្នឹងចេញមកប៉ុន្តែនេះខ្ញុំគិតថាគូរៀងទេអាហ្នឹងកន្លែងទៅហ្នឹងគឺយើងធ្វើអញ្ចឹងមកបាទអាហ្នឹងក្បាលនាគកន្លែងហ្នឹងមកណាហ្នឹងអាហ្នឹងភ្នែកមិនសូវស្អាតទេខ្ញុំអត់ចេះគូទេណាខ្ញុំមិនជំនាញគូទេប៉ុន្តែអាចបង្ហាញបងប្អូនដែលចង់ចេះធ្វើបានណាឃើញ
ទម្រង់យើងអញ្ចឹងឯងហើយខាងក្រោមនេះរង្វេលនាគណាហើយរង្វេលនាគយើងគូទេញតលាកមកអញ្ចឹងតិចមកត្រង់កន្លែងហ្នឹងយើងធ្វើមួយខ្នាតទៅប៉ុន្តែបើយើងគូតាមខ្នាតហ្នឹងវាធំបន្តិចណាហើយរង្វេលនាគយើងគូអញ្ចឹងមកណាគូអញ្ចឹងមកហើយអាយ៉ាអត់ស្អាតញ័រដៃហើយមិនទាន់បានហូបបាយផងហូបបាយតែព្រឹកម្ដងទៅដល់វាចឹងទៅអត់សូវស្រួលពោះណាគូអញ្ចឹងមកហើយអាហ្នឹងគឺផ្នែកខាងក្រោមណាប៉ុន្តែខ្ញុំសូមជម្រាបបងប្អូនតិចថាត្រង់ថាខ្នាតបុរាណគាត់បែងចែកពីជើងនឹងមកក្រោមគឺ3ខ្នាតពេញប៉ុន្តែបើយើងធ្វើបតង់សេកបើបែងចែក3ខ្នាតពេញអញ្ចឹងវាវែងពេកតម្រង់ខាងក្រោមវែងពេកបើខ្ញុំតែងធ្វើខ្ញុំធ្វើយក2ខ្នាតកន្លះទេគឺខ្ញុំលួចយកស្មានេះខ្ញុំលួចយកស្មានេះទៅដល់ពីអញ្ចឹងទៅធ្វើទៅតម្រង់វាខ្លីស្អាតបើសិនយកទាំងវែងវាអត់ស្អាតទេដល់ពីអញ្ចឹងទៅខ្ញុំធ្វើតែប៉ុណ្្នឹងឯងហើយក្បាលនេះនេះគូអញ្ចឹងហ្នឹងប៉ុន្តែខ្ញុំអត់ចេះគូទេគឺចាញ់មកអញ្ចឹងវាស់ពីភ្នែនសងខាងស្មើនឹងបលាំងឡើងមកជើងសក់នឹងជាខ្នាតដែលត្រឹមត្រូវរបស់ព្រះទូទៅគឺឆ្លាក់ទូទាំងប្រទេសដែលគេឆ្លាក់ហើយវាស់ពីជើងសក់ឡើងមកក្បាលនេះគឺ3ខ្នាតគឺ3ខ្នាតណាយក3ខ្នាតនៃតួព្រះអង្គយើងយកមកត្រូវហើយហើយដល់ពីខាងក្រោមនឹងគឺ3ខ្នាតដូចគ្នាបើសិនតែយើងធ្វើរូបធំ3ខ្នាតគឺធ្វើស្អាតប៉ុន្តែបតង់សេកបើ3ខ្នាតវាវែងពេកវែងទម្រង់មកក្រោមមើលទៅជ្រងអត់ស្អាតទេហើយនេះគឺជាវីដេអូមួយដែលបង្ហាញពីខ្នាតព្រះពុទ្ធនេះហើយបងប្អូនអាចមើលទៅហើយចារណាផងទៅហើយបើសិនជាខុសត្រូវអីសូមអធិស្ឋានផងព្រោះខ្ញុំរៀនតតាមគ្រូដែរហើយខ្ញុំធ្វើរាល់ថ្ងៃគឺធ្វើតាមខ្នាតនឹងទេគឺខ្នាតបុរាណដែលខ្ញុំធ្វើមកហ่ะបាទហើយក៏សូមអរគុណច្រើនហើយក្នុងការតាមដានវីដេអូរបស់ខ្ញុំហើយក៏សូមជួយចែករំលែកនូវចំណេះដឹងដែលបងប្អូនមានហើយជួយផ្ដល់ដើម្បីជាប្រយោជន៍ដើម្បីបងប្អូនជាជនខ្មែរយើងទាំងអស់គ្នាបាទសូមអរគុណបាទសូមជម្រាបលាបាទយ៉ាងណាដែរពុកម៉ែបងប្អូនទាំងគ្នាបន្តពីយើងតាមដានមើលការបង្ហាញរបស់ខ្ញុំហើយបងប្អូនយល់យ៉ាងណាដែរហើយនឹងគឺជាក្បួនដែលខ្ញុំបានចេះតមកពីគ្រូរបស់ខ្ញុំហើយដែលខ្ញុំចង់ចាំបានហើយខ្ញុំនឹងរីករាយចែករំលែកដែលបងប្អូនបានសួរមកខ្ញុំខមមិនសួរមកខ្ញុំហើយក៏សូមអរគុណច្រើនដល់បងប្អូនដែលនិយមតាមដាននៅ channel របស់ខ្ញុំហើយនេះគឺជាចំណេះដឹងដែលខ្ញុំចេះបន្តិចបន្តួចហើយក៏សូមចង់ចែករំលែកនូវចំណេះដឹងនេះទៅដល់បងប្អូនអ្នកដែលចង់ចេះចង់ដឹងបានហើយខ្ញុំសង្ឃឹមថាបងប្អូននឹងជួយខមមិនរិះគន់ដើម្បីស្ថាបនាតើមានកន្លែងណាខុសកន្លែងណាត្រូវសូមបងប្អូនជួយcommon ដើម្បីជាចំណេះដឹងដើម្បីជាការកែប្រែនៅកំហុសឆ្គងរបស់ខ្ញុំដែលមានណាហើយខ្ញុំដូចជាអស់មានអ្វីនឹងគួរនិយាយទៀតហើយបើមានតែពាក្យចុងក្រោយបាទហើយសូមជូនពរបងប្អូនពុកម៉ែទាំងអស់គ្នាដែលនិយមតាមដាននៅវីដេអូរបស់ខ្ញុំហើយសូមជូនពរឲ្យបងប្អូនទាំងអស់គ្នាជួបតែក្តីសុខដូចម្ដងរ៉ូស៊ីទទួលទានមានបានហើយជួបជុំក្រុមគ្រួសារហើយបងប្អូនបានសម្រេចដូចស្គ្រីមនងបងប្អូនបាទថ្ងៃនេះខ្ញុំពិតជាសប្បាយរីករាយណាស់ហើយសូមឆ្លើយតបនឹង comment របស់បងប្អូនហើយខ្ញុំបាទយឺនសូមអរគុណនិងសូមជម្រាបលាបាទ